យើងត្រូវយល់ថាការអភិវឌ្ឍតែងតែមានចាការផ្លាស់ប្ដូរ បាទទៅមុខរហូត ចាយើងឥឡូវយើងចង់ឲ្យប្រទេស ស្អាតយើងស្អាតអត់ ចាស្អុយនៅដដែលចឹងអត់នៅកណ្ដាលរាជធានីភ្នំពេញហ្នឹងណាខ្ញុំក្នុងនាមខ្ញុំជាអាជីវករ បាទគឺត្រូវចង់ឲ្យផ្សារស្អាតហើយអត់ឲ្យមាន ផ្សារស្អាតចាចង់ឲ្យប្រជាពលរដ្ឋអ្នកមកទិញហ្នឹងក៏គេស្អាតហើយចង់ឲ្យកាលណាផ្សារស្អាតអ្នកមកទិញក៏ចូលចិត្តមកដែរ ភ្ញៀវជាតិអន្តរជាតិជើញមកក៏គាត់សរសើរដែរ ហើយយើងឃើញថាផ្សារយើងនេះកណ្ដាលរាជធានីភ្នំពេញហើយហើយយើងចូលអាស៊ានឡើងជាង10ឆ្នាំហ្នឹងមែនទេហើយបើតនៅតែចឹងទៀតស្អុយមួយថ្ងៃមួយថ្ងៃឡានសម្រាប់ដឹកចេញម្នាក់ឃើញហើយ អ៊ីសុំបន្តិចមកអ៊ីអាជីវករដែរណាឥឡូវអ៊ីយ៉ាងម៉េចដែរចំពោះអាជ្ញាធរបានយកចិត្តទុកដាក់ในការរៀបចំនៅកន្លែងលក់ដូរឲ្យអ៊ីសប្បាយចិត្តអ៊ីណាប៉ុន្តែមួយចំនួនទូតែគាត់អត់ទាន់ចូលរួមក៏ដូចជាចូលជាមួយអាជ្ញាធរតើអ៊ីយកឃើញយ៉ាងម៉េចដែរ ខ្ញុំសំខាន់ចង់និយាយប្រាប់ថាយើងរស់នៅលើផ្សារនេះគឺមានអាជ្ញាធរ ជាឪពុកម្ដាយ ជាឪពុកម្ដាយរបស់យើងបើអាជ្ញាធរគាត់បានរៀបចំអះអាងឲ្យយើងហើយយើងត្រូវតែបន្តចូលរួមសហការជាមួយគាត់ បាទ ចាសួរថាសំណួរសួរទៅវិញថាយើងលក់10ឆ្នាំ30ឆ្នាំ20ឆ្នាំហ្នឹងតើយើងរស់ក្រោមអាជ្ញាធរមែន បាទ អាជ្ញាធរជាម៉ែជាឪយើងមែនអត់ ជាអ្នករក្សាសន្តិសុខការពារជូនប្រជាពលរដ្ឋបាទ ប្រជាពលរដ្ឋចុះហេតុអីក៏បងបងមិនជឿសា បាទ ចាយើងមើលឃើញហើយចាហើយមិនមែនបងបងខាងប្រធានសាហ្នឹងចាលោកមិនប្របាកទេចាលោកក៏រស់នៅមួយអាជីវកម្ម បាទលោកក៏មើលដែរប្រជាពលរដ្ឋបាទក៏ដូចជាសញ្ញាធរថ្នាក់លើក៏ទៅតែមើលប្រជាពលរដ្ឋដែរបាទ ថ្នាក់ដឹកនាំមកយើង បាទ ចាក៏លោកដឹងដែរចាលោកមិនឲ្យប្រជាពលរដ្ឋណាដែលវិធានាអត់មានកន្លែងលក់ដូរទេប៉ុន្តែយើងត្រូវយល់ថាការអភិវឌ្ឍតែងតែមានចាការផ្លាស់ប្ដូរ បាទ ចា ទៅមុខរហូត ចាយើងឥឡូវយើងចង់ឲ្យប្រទេស ស្អាតយើងស្អាតអត់ ចាស្អុយនៅដដែលចឹងអត់នៅកណ្ដាលរាជធានីភ្នំពេញហ្នឹងណាខ្ញុំក្នុងនាមខ្ញុំជាអាជីវករ បាទគឺត្រូវចង់ឲ្យផ្សារស្អាតហើយអត់ឲ្យមាន ផ្សារស្អាតចាចង់ឲ្យប្រជាពលរដ្ឋអ្នកមកទិញហ្នឹងក៏គេស្អាតហើយចង់ឲ្យកាលណាផ្សារស្អាតអ្នកមកទិញក៏ចូលចិត្តមកដែរ ភ្ញៀវជាតិអន្តរជាតិជើញមកក៏គាត់សរសើរដែរ ហើយយើងឃើញថាផ្សារយើងនេះកណ្ដាលរាជធានីភ្នំពេញហើយហើយយើងចូលអាស៊ានឡើងជាង10ឆ្នាំហ្នឹងមែនទេហើយបើតនៅតែចឹងទៀតស្អុយមួយថ្ងៃមួយថ្ងៃឡានសម្រាប់ដឹកចេញម្នាក់ឃើញហើយ អត់មានអីដើម្បីសំណូមពរដល់ប្រជាពលរដ្ឋមួយចំនួនទូចទេតែឲ្យមានការចូលរួមយ៉ាងណាដែរ ខ្ញុំសំណូមពរឲ្យបងប្អូនទាំងអស់បងបងដែលជាអាជីវករសូមអញ្ជើញមកចូលរួមទាំងអស់គ្នាចាស្ដាប់ប្រធានសារស្ដាប់ថ្នាក់ដឹកនាំរបស់យើងចាដែលមានសម្ដេចលោកដែលជាមុខរាជរដ្ឋាភិបាលរបស់យើងចាលោកមានដំណោះស្រាយជូនពួកយើងពួកយើងត្រូវទទួលយកចាដើម្បីសុខសន្តិភាពទាំងអស់គ្នា មានអីអរគុណដល់លោកប្រធានការលោកប្រធីក៏ដូចជាលោកអាបាខាន់រួមទាំងអាបាទីនិមពេញអាដាមគង់ស្រីផងដែរ ចាជាពិសេសខ្ញុំអរគុណទាំងអស់គ្រប់ថ្នាក់ដឹកនាំតាំងពីថ្នាក់ជាន់លើដល់ជាន់ក្រោមដែលលោករត់តម្រង់ស្រាយជូនប្រជាពលរដ្ឋមិនឲ្យប្រជាពលរដ្ឋណាមួយស្លាប់នឹងអត់បាយយើងឃើញហ្នឹងកូវីដ-19មានស្លាប់អត់បាយមានតែកម្ពុជាយើងទេដែលជួយចាក់ថ្នាំកូវីដក៏អត់មានយកលុយមែនអត់ចាប្រទេសគេរាប់រយមកចាក់ថ្នាំកូវីដហើយអ្នកឈឺទៅមើលជំងឺអត់មានអស់លុយទៀតសួរថាគ្មានប្រទេសណាដូចប្រទេសកម្ពុជានេះដែលយើងមើលឃើញក្នុងនាមយើងជាអាជ្ញាធរអាជាអាជីវករហើយយើងលក់នៅកន្លែងនេះក៏មិនទីឆ្នាំដែរមួយមួយ អ៊ីឈ្មោះដែរសុំបន្តិចមើល ខ្ញុំមក អាជីវករដែរណា ចាខ្ញុំ បាទអរគុណចានេះអរគុណចុះព្រឹកមិញអ្នកណាដែលអត់ទទួលយកអ្នកណាខ្លះព្រឹកមិញការពុទ្ធកម្មព្រឹកមិញអត់ទទួលយកឡើយណាខ្លះ អ្នកអត់ទទួលយកគឺជារឿងរបស់គេផ្សេងផ្សេងគឺថាអ្នកទទួលយកគឺមកចូលរួមនៅទាំងអស់ បាទ ពួកយើងរស់នៅក្រោមនេះគាត់ត្រូវតែស្ដាប់គាត់ បាទ គ្មានអ្នកណាជួយយើងក្រៅពីគាត់ទេ បាទអ៊ំយកឃើញមិនដែរអ្នកដែលអត់ទទួលយកអ្វីដែលអាជ្ញាធរបានរៀបចំឲ្យយើងលក់ដូរនេះ អាហ្នឹងគាត់មិនដឹងគាត់ដែរបើគាត់អត់ទទួលយកអាហ្នឹងជារឿងរបស់គាត់មួយផ្នែកទៀត បាទតែអ៊ំយកឃើញយ៉ាងម៉េចដែរ ខ្ញុំអត់ដូចថាខ្ញុំអត់ហ៊ានទេព្រោះខ្ញុំបានប្រាប់ថាខ្ញុំបានដើរប្រាប់គាត់ទាំងអស់គ្នាជីវករថាបងប្អូនគាត់នឹងរត់កន្លែងដំណោះស្រាយឲ្យយើងលក់នៅខាងក្នុងចែកម្នាក់1ម៉ែត្រ បាទ ហើយដូចបងប្អូនខ្លះគេកន្លែង2 3ម៉ែត្រចឹងឬមួយកន្លែង2នាក់3នាក់ចឹងគាត់ថាគាត់ទទួលយកអត់បានព្រោះកន្លែងហ្នឹងកន្លែងរបស់គាត់ធំមកមិនពេលមកចែកម្នាក់1ម៉ែត្រចឹងគាត់ទទួលយកអត់បាន បាទ ខ្លះគាត់ដូចថាគាត់និយាយចឹងណាភាសាខុសគ្នាហើយអ្នកខ្លះគាត់និយាយចឹងគាត់ថា1ម៉ែត្រទទួលយកបានទេអញ្ចឹងត្រូវគាត់ត្រូវបាន2ម៉ែត្រទៅក៏គាត់ទទួលយកបានដែរត្រូវបរិច្ចាគឲ្យអ្នកអត់ទៅអ្នកណាដែលគ្នាអត់ត្រូវ បាននេះថាចែកម្លែកគ្នា ចែករំលែកគ្នា បាទចាប៉ុន្តែមួយចំនួនទូចតែគាត់អត់ចូលព្រមអញ្ចឹងអ៊ំណា ចាមួយចំនួនទូចគឺអត់ទទួលយល់ព្រម បាទប៉ុន្តែមួយចំនួនធំគឺឯកភាពមកហើយ ឯកភាពមកហើយគាត់តែពួករងចាំគាត់វាស់ឲ្យម្នាក់បែបអញ្ចឹងគាត់ទទួលចាំយកកន្លែងហ្នឹងណាអូនណា ចាចាអរគុណច្រើនអ៊ំជួយដែរអ៊ំ អ៊ំឈ្មោះណាប់សឿន អ៊ំប្រកបមុខរបរដែរថ្ងៃ មុខរបរលក់ បន្លែលក់ផ្កាអីចឹងទៅចាអូន បើតាមអ្វីដែលដឹងអ៊ំលក់នៅយូរឆ្នាំអ៊ំណា ហេយូរឆ្នាំឯតាអូន បាទ ចា។ បាទ។